គិតរឿងអញ្ចឹងទេមិនស្មានគិតរឿងដេញតង់ទីនេះអូខ្ញុំទៅចេះដេញអីតែខ្ញុំមកក្នុងរួមអើយអីអូម៉ែនេះឯងរកឯងគិតរឿងតាមដើមឈើតាមអីចឹងហោហាយទេចាព្រោះចង់ដាំដើមឈើអីគេខ្ញុំចង់ដាំដើមដើមអីតោះមានប្រយោជន៍ប្រយោជន៍តាមមានប្រយោជន៍តាមអស្ចារ្យឯងដើមអស្ចារ្យឯងចង់ដាំដើមអស្ចារ្យដើមនោះមានប្រយោជន៍ខ្ញុំអត់ដូចឯងទេខុសពីឯងវិញហ៎ឯងញ៉ាំអីចុះបើគំនិតខ្ញុំមិនចង់ដាក់ដល់ឆ្នោតវិញហ៎ហេតែដាក់ផលប្រយោជន៍បានច្រើនមុខច្រើនដែរដាក់ឆ្នោតដែរតែឆ្នោតនេះប្រៀបទៅណាឆ្លាក់វាគេចាប់យកមកធ្វើជាតែដល់ធំទៀតទេអាទេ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 ក៏ដល់ធំទៀតចាវិញដុំក៏បានអីក៏បានទៅទឹកវិញគេទៅមកធ្វើស្កហ៎ហេព្រោះតែវាយកទៅធ្វើជាតែផ្ទះឯងនៅបានហោហែយ៉ាងដៃអាស័យក៏វាបានប្រយោជន៍ប្រយោជន៍មិនមានសួរអូអូលោកបងមួយអើមានសម្រាប់កន្លែងអូសតដែរឬទេហើយអត់ទេទៅឆ្នោតអីបាទអូខ្ញុំអ្នករឿងណាននោះនិយាយឆ្នោតវិញអីនិយាយរឿងដាក់ដាក់ធ្វើខ្លាចខ្លាចជាមួយមកខ្លាណាបងចាំរឿងអញផ្ដឹងអាចធ្វើអី
មិនមែននោះទេសត្វមូសហ្នឹងវាមិនបច្ចោតទៅមកដល់យើងសង្គមយើងទេតែផងសត្វតាទូដោយសត្វប្រើខ្លាល្មៀសទន្សាយសត្វមកសត្វប្រើសត្វខ្វាយសត្វខ្វាយមកគឺអមជ្រោមទៅក្រោមតាមជើងហ្នឹងវាប្រសាទនៅប្រទេសយើងហ្នឹងវាមិនជាវាគ្រប់ពុកមកយកគ្រួសារដល់ហើយហើយលំម៉ៃនេះម៉ៃវាអញដល់ខ្ញុំម៉ៃណាអូយអើវិញអើវិញបាញ់ទៅចេះបាទដល់កុំខឹងច្រើនពេកអើវិញខ្ញុំនិយាយនិយាយមកខ្ញុំនិយាយតែឯងលោកប្រែឯងខ្ញុំឃើញច្បាស់បែបទៅឥឡូវមិនមិនមិនហើយនិយាយព្រះអើសម្បូលមានលុយទីទួយកំងសាក់ព្រេហាយ៉ាបាញ់បាញ់ហេហេណែបងបងឯងចង់ហូបសាក់ឡើងខាងនេះខ្ញុំនិយាយចង់ដូចនេះណាចាំអូយអើវិញសុខអារម្មណ៍បងហូបខ្ញុំនិយាយសិនចាខ្ញុំដកសោតទេអពុតវាមានព្រៃឈើបាទវាមានសាព្រៃចាវាជួយយើងឯខ្លះຕົកទឹកជំនន់ចាដល់មកទី2ក្តៅយើងអាចជោគជោគបានទៀតបាទអញ្ចឹងបានខ្ញុំចង់និយាយទេអូមកចំនួនទេនំដើមធំធំដាក់ក៏នេះអ្នកអាចដើមបាញ់អាចដើមពោះពោះវាអាចរាល់ឆ្លងហូបបាទជាពលរដ្ឋខ្មែរទាំងអស់នេះដែលយល់ដឹងតាមអំពីហើយបញ្ហាបាក់បាក់នៅខាងចឹងយើងទៅថែរក្សាអភិរក្សបានធនធានធនធានអាជីវៈចម្រុះទាំងអស់ទាំងអស់ណាខ្ញុំហើយខ្ញុំនិយាយរឿងមួយរឿងអីបងខ្ញុំថាខ្លោចចឹងហើយបងហើយថាហើយបងមកជួយពងអញនិយាយទៅអីគេមានគូកណ្ដឹងគេនៅកលេសនេះកងអត់ឯកលេសសាអូអ្នកខ្ញុំរួចទេឥឡូវចេះយឺផ្នែកណាទាំងអស់គ្នាណា